បងចេស្ដាគាត់ចូលមកលេងម្ដុំនេះមែនទេគឺមានមាត់ទឹកនៅត្រង់នោះវិសាលចាអ្នកនាងមានអរអីក៏មានអីទេចឹងហើយគាត់មិនមកលេងកន្លែងនេះទេដឹងសុភាតោះយើងទៅរកកន្លែងផ្សេងវិញចាស់ស្រីខ្ញុំឲ្យជើញពួកអ្នកទាំងពីរឡើងមើលលើផ្ទះអឺអញ្ចឹងអ្នកនាងរាជនីគាត់ជើញត្រឡប់មកវិញហើយហ៎បាទនៅទេចុះបងចេស្ដារបស់ខ្ញុំពួកខ្ញុំណៅរកគាត់មិនដឹងគាត់បាត់ទៅណាទេលោកចេស្ដាមិនអីទេបន្តិចទៀតគាត់នឹងមកវិញហើយសូមអញ្ជើញយើងមកដល់កន្លែងហើយទៅវិញដែរទេប្រកាសជាឈឺខ្លួនមិនខានទៅហើយគឺមាសមាសពិតមែនយើងមកមិនខាតជើងទេវើយបឹងនេះទៅដល់វត្តរិទ្ធិតែមែនទេចាត្រូវហើយវត្តដែលលោកបានទៅដាក់បង្គោលសីមាវត្តនោះហើយដែលបានប្រើនាមរបស់ស្វាមីនាងខ្ញុំតាមមេរបស់អ្នកនាងនៅក្នុងតកូលរិទ្ធិតៃគេឈ្មោះអីតៃជួនកាលយើងអាចជាសាច់ញាតិនឹងគ្នា
្រោះថាឪពុករបស់ខ្ញុំក៏ធ្លាប់ប្រាប់ខ្ញុំថាត្រកូលរបស់យើងគឺបន្តមកពីត្រកូលពីវត្តរាជន័យនោះហើយតាមពិតទៅនាងខ្ញុំមិនបានពាក់ព័ន្ធអីជាមួយនឹងវងត្រកូលរបស់លោកនោះទេព្រោះថានាងខ្ញុំគ្រាន់តែជាមនុស្សស្រីម្នាក់ដែលត្រូវគេយកមកឲ្យកាលពីសម័យបុរាណដែលគេហៅថាប្រពន្ធព្រះរាជទានបាទព្រះជាប្រទានឲ្យពីជ័យសង្គ្រាមដើម្បីសង់ផ្ទះត្រនំស្នាជាមួយនិងស្រីរបាំរាជទ្រព្យប្រទានធ្វើជាប្រពន្ធព្រះរាជទានដែលគេបានប្រទានឲ្យពីជ័យសង្គ្រាមហើយគេក៏បានសង់ត្រនំស្នាជាមួយនឹងស្រីរបាំឲ្យធ្វើជាប្រពន្ធព្រះរាជទានស្រីរបាំរាជទ្រព្យត្រូវហើយនាងខ្ញុំគឺជាស្រីរងរបាំព្រះរាជទ្រព្យហើយនោះគឺជារងរបាំដែលគេបានសាងសង់ឲ្យនាងខ្ញុំមនុស្សស្រីដែលធំឡើងនៅក្នុងលក្ខខណ្ឌដូចជានាងខ្ញុំរមែងតែងតែមិនស្គាល់ពីពិភពលោកខាងក្រៅព្រោះតែគេដឹងពីចំណុចនេះហើយបានជាគេសាងសង់រោងរបាំរួមជាមួយនឹងក្រុមរបាំឲ្យនាងខ្ញុំជប់ថានរឿងដែលអ្នកនាងនិយាយបាញ់ដូចជារឿងនៅក្នុងកើតអានរួចនៅក្នុងអង្គការបណ្ដាតើវាជារឿងដែលដន់ឬក៏ជាវាជារឿងតែមួយលោកគិតអញ្ចឹងឯងមិនក៏វាអាចទៅចោះបើឧទាហរណ៍ថាវាអាចទៅរួញហើយខ្ញុំគឺជាស្រីរបាំព្រះរាជទ្រព្យដែលលោកបានអានរួចចុះលោកតើលោកជាស្អីដែលនៅក្នុងពងសាវតារលោកបាននិយាយនោះជាព្រះជ័យរិទ្ធិរៀងតៃมันមិនជារឿងរបស់ឯងឆាប់ចេញទៅនេះណាគេសំទោសណាស់នៅទីនេះគឺមានមនុស្សច្រើនពេលខ្លះក៏ចេញចូលដោយគ្មានរបៀបនាងខ្ញុំថាពួកយើងគួរតែត្រឡប់ទៅវិញទៅដើម្បីកុំឲ្យលោកវិសាលនិងអ្នកនាងសុភីគេរងចាំហើយគេបារម្ភថាយើងតំណបានត្រូវហើយលោកជាស្ដាប់ហើយជាធ្លាប់ឃើញតាមរយៈរូបភាពនៅក្នុងការចងចាំបន្ទុកបែបនេះបរិយាកាសបែបនេះតែមានតែពេលវេលាតែប៉ុណ្ណោះដែលផ្លាស់ប្ដូរចាប់មកព្រោះតែពីស្រលាញ់ស្រលាញ់នៅទីនេះនៅរងចាប់តើខ្ញុំអាចសុំមើលក្នុងបន្ទប់បានទេมันបានទេក្នុងបន្ទប់មានទ្រព្យសម្បត្តិច្រើនណាស់ចាំម្ចាស់ស្រីជូនទៅដល់ខ្លួនឯងចុះលោកនៅជាមួយនឹងអ្នកនាងរាជនីយូរហើយហ៎បាទយូរហើយគឺយូរខ្លាំងណាស់អឺมันបាច់សួរខ្ញុំច្រើនទេខ្ញុំមិនអាចឆ្លើយអ្វីបានច្រើនជាងនេះទេយល់ល្អចាំសួរម្ចាស់ស្រីខ្លួនឯងចុះ
បងចេះស្ដាប់បាត់ទៅណានេះនោះខ្ញុំថាឯងខុសបងចេះស្ដាប់ក៏កាច់បាត់ទៅជាមួយនឹងនាងរាជនីមិនបានទៅធ្វើអ្វីដោយដែលលោកគិតនោះទេនៅពេលដែលនាងខ្ញុំត្រឡប់មកវិញនាងខ្ញុំក៏បានជួបជាមួយនឹងលោកចេះស្ដាយហើយក៏បាននាំទៅមើលអ្វីដែលមានបន្តិចបន្តួចអ្នកនាងសភីបានឃើញផ្ទះបាយហើយតែមែនទេចាផ្ទះបាយនោះគឺនាងខ្ញុំត្រៀមទុកសម្រាប់ធ្វើម្ហូបឲ្យស្វាមីតែប៉ុណ្ណឹងអ្នកនាងសភីនាងខ្ញុំក៏មានរបស់ឲ្យអ្នកនាងដែរណាបានអញ្ចឹងក៏សូមអញ្ជើញទៅបន្ទប់ដាក់សិភៅហើយក៏សូមអញ្ជើញលោកវិសាលដូចគ្នាក្រែងលោកមានរបស់របរអ្វីដែលចង់បានបាត់ហើយសូមអញ្ជើញចា៎ចា សតែវត្ថុបុរាណទាំងអស់អ្នកនាងរាជនីសន្សំទុកបានច្រើនដល់ថ្នាក់នឹងផងមិនមែនជារបស់នាងខ្ញុំទេគឺជារបស់ស្វាមីនាងខ្ញុំគាត់ចូលចិត្តអានសៀវភៅខ្លាំងណាស់ចូលចិត្តរហូតដល់នាងខ្ញុំគិតថាវាអាចនឹងជាប់ខ្លួនគាត់ទៅគ្រប់ជាតិគាត់ចាប់នៅខាងលើនេះត្រូវដាក់កំពីដល់ថ្នាក់បាត់ហើយថាម៉េចនឹងបងហេតុអីក៏បងដឹងថាមានហាប់នៅកន្លែងហ្នឹងថាម៉េចគឺហាប់ស្អីរបស់បងហ្នឹងណាហេតុអីក៏បងដឹងថាវានៅកន្លែងហ្នឹងកុំប្រាប់អសោះថាបងដឹងបានដោយសារតែបងជាអ្នកបរាវិទ្យាអសោះណាវាដូចជាជ្រុលពេកហើយបងពើមើលតែបងធ្លាប់ឃើញនឹងភ្នែកហ្នឹងត្រូវហើយលោកជាស្ដាប់ហើយជាធ្លាប់ឃើញតាមរយៈរូបភាពនៅក្នុងការចងចាំបន្ទុកបែបនេះបរិយាកាសបែបនេះតែមានតែពេលវេលាតែប៉ុណ្ណោះដែលផ្លាស់ប្ដូរសិផៅព្រៀងរូបអ្នកណាជាអ្នកគូទៅនាងរាជនីគឺនាងថាម៉េចហេតុអីក៏ខ្លាចជារបស់សុភាទៅវិញនេះខ្ញុំចង់សម្ដៅទៅលើមនុស្សស្រីដែលចូលចិត្តការគូរូដូចជាអ្នកនាងម្ចាស់សិផៅនេះគេធ្លាប់ជាមិត្តភក្តិដ៏ល្អរបស់នេះខ្ញុំតែម្នាក់តែប៉ុណ្ណោះគឺជាមនុស្សស្រីតែមួយដែលបានមករៀននេះវិជ្ជាធ្វើស្លកកូនហ្នឹងហ៎ចាស់ព្រះហើយគេចូលចិត្តគូរូបខ្លាំងណាស់ហើយរូបភាពនេះគឺជាថ្មីដៃរបស់គេThank you.
្វីដៃអស្ចារ្យនេះអ្នកនាងរាជនីយមឲ្យខ្ញុំបែបនេះគេមិនបន្ទោសទេអ្ហ៎ចា៎មិនបន្ទោសទេនាងខ្ញុំប្រគល់ឲ្យវិញតែពីយ៉ាងគិតគិតទៅសញ្ញាក៏ស្ដៀងស្ដៀងគ្នានឹងសញ្ញារបស់សុភាដែរបើសិនជានាងរាជនីមិនប្រកាន់ទេនោះខ្ញុំសូមអនុញ្ញាតគូរបស់នាងរាជនីពេលឥឡូវនេះបានអត់ចាំគូពេលដែលទៅទូទានអាហារក៏បានឥឡូវនេះខ្ញុំគិតថាគេប្រហែលជារៀបចំរួចរាល់អស់ហើយសូមអញ្ជើញចាស់ចង់ដឹងហេតុផលអ្វីបានជាថ្លៃចោលចេញមិនប្រាប់អូនមួយម៉ាត់សុខសកលឬបងទេបាត់មិនអនិនម្នាក់នេះនៅរំទុំម្នាក់អាឈឺក៏ឈឺស្រលាញ់ក៏នៅស្រលាញ់ចង់ស្អប់វិញមិនដឹកអូនធ្វើមិនបានអីទីនេះនៅព្រមចាំបងព្រោះតែពីស្រលាញ់ស្រលាញ់ធ្វើឲ្យងប់ងល់ភ្លេងបងមិនបានទូវេទនីអស់ក្តីសង្សាររងចាំទូជាត្រឹមមួយវិនាទីតែយូរសម្រាប់អូនដែលត្រូវនៅរងចាំបងនៅចាំពាក្យសន្យាទេថាមានតែរូបយើងជើងចោលអូឈឺក៏ឈឺស្រលាញ់ក៏នៅស្រលាញ់ចង់ស្អប់វិញបដិញ្ញអូនធ្វើមិនបានអីទីនេះនៅរងចាំបងព្រោះតែពីស្រលាញ់ស្រលាញ់ធ្វើឲ្យងប់ងល់ភ្លេងបងមិនបាននៅទីនេះនៅរងចាំ
ើគេបានធ្វើអីដាក់អ្នកនាងលោកពិតជាចង់ដឹងពិតមែនទេមិនបាច់นี่ชื่อไหนนะก็ไม่ชื่อเต๋อก็ไม่ชื่อเต๋อคือสมบัติราชกุลปีนี้รถยนต์ลูกด้านไหนรูปจำในประเทศเรียกเจ้าบ้านตุ๊กเอาเยอะเมื่อยเต็มเลยLên!